នេះខ្ញុំចង់នាំអ្វីមួយដែលប្រហែលជាប្លែកនិងថ្មីសម្រាប់លោកអ្នកបងប្អូនអាចជារសជាតិមួយថ្មីសម្រាប់ការស្វែងយល់នៅក្នុងព្រះគម្ពីរជាពិសេសដំណើរជីវិតរបស់យើងជាគ្រីស្ទបរិស័ទជួនកាលយើងធ្វើជាគ្រីស្ទបរិស័ទយូរហើយយើងអត់ទាន់ស្គាល់ឬក៏ដឹងនឹងពីចំណុចមួយចំនួនជាពិសេសគឺតកតងជាមួយនឹងព្រះគម្ពីរដែលយើងកាន់ដែលយើងអានជារៀងរាល់ថ្ងៃបាទគម្ពីរនេះនៅជាមួយខ្ញុំជាង10ឆ្នាំហើយបាទតាំងពីចេញដំបូងមកគម្ពីរនេះខ្ញុំនៅប្រើរហូតមកដល់បច្ចុប្បន្នកាលនេះចឹងអស់លោកអ្នកដែលមិនទាន់ត្រូវការគម្ពីរបាទសូមតកតងទៅកាន់សមាគមគម្ពីរហេតុតែអញ្ជើញសមាគមគម្ពីរនិយាយតែពីរឿងគម្ពីររហូតបាទកាលលោកអ្នកបងប្អូនខ្លះមិនទាន់ស្គាល់ខ្ញុំខ្ញុំឈ្មោះពិសិដ្ឋហើយខ្ញុំនៅក្រុមជំនុំជីវិតថ្មីនេះតាំងពីឆ្នាំ1996បាទមកដល់កូនសិស្សលោកគ្រូសថាបាទថ្ងៃពុធឡើងទៅជិះម៉ូតូទៅរៀនជាមួយលោកគ្រូសថាហើយថ្នាក់ស្វ័យគម្រោងការដោះចាររបស់ព្រះជាម្ចាស់បាទចាំបានបាទដូច្នេះថ្ងៃនេះខ្ញុំចង់នាំនៅអ្វីមួយដោយខ្ញុំបាននិយាយពីខាងដើមអ្វីមួយដែលថ្មីហើយនឹងប្លែកបន្តិចតកតងជាមួយនឹងព្រះគម្ពីរដោយសារមករយៈនេះយើងបានសិក្សាច្រើនអំពីព្រះគម្ពីរដែលយើងចង់ដឹងអំពីអំណាចនិងឥទ្ធិពលរបស់ព្រះគម្ពីរនៅក្នុងជីវិតរបស់យើងតែមុនចូលដល់មេរៀនខ្ញុំចង់និយាយអំពីប្រវត្តិរបស់ខ្ញុំបន្តិចតកតងជាមួយនឹងតើព្រះគម្ពីរបានបំផ្លាស់បំប្រែជីវិតរបស់ខ្ញុំយ៉ាងដូចម្តេចខ្លះខ្ញុំកើតនៅទីក្រុងភ្នំពេញឪពុកម្តាយរបស់ខ្ញុំបាននាំគ្នាបាទជំនះខ្លួនទៅឯជីដែនខ្មែរថៃអញ្ចឹងខ្ញុំរីកចម្រើននៅជំរំជីដែនខ្មែរថៃអស់រយៈពេល13ឆ្នាំគឺឆ្នាំ1980រហូតដល់ឆ្នាំ1993ទើបយើងធ្វើមាតុភូមិនិវត្តន៍មកកាន់ប្រទេសកម្ពុជាវិញតែមានរឿងកើតឡើងនៅក្នុងចន្លោះឆ្នាំ1987-88ដែលវាកើតឡើងចំពោះខ្ញុំហើយខ្ញុំមិនដែលនិយាយរឿងនេះប្រាប់ឪពុកម្ដាយខ្ញុំឲ្យដឹងទេប៉ុន្តែវាជារឿងមួយដែលបានបំផ្លាស់បំប្រែជីវិតរបស់ខ្ញុំទាំងស្រុងនៅជីដែនខ្ញុំចូលចិត្តរៀនបាទខ្ញុំរៀនពីតូចខ្ញុំរៀនបើខ្ញុំរៀនថ្នាក់ទី1ព្រឹកថ្ងៃឡើងខ្ញុំរៀនថ្នាក់ទី2អញ្ចឹងរៀនឲ្យហើយខ្ញុំឲ្យតាន់មកដល់ពេលឡើងថ្នាក់ទី2ហើយថ្នាក់ទី3ហើយខ្ញុំរៀនផ្លោះថ្នាក់ខ្ញុំមិនដែលរៀនថ្នាក់ទី5ទេខ្ញុំរៀនថ្នាក់ទី4ហើយផ្លោះចូលវិទ្យាល័យនៅវិទ្យាល័យខ្ញុំអាយុប្រហែលជា10ឆ្នាំជាងទេ11ឆ្នាំនៅខ្ញុំចូលវិទ្យាល័យបាត់ទៅហើយហើយខ្ញុំអត់ស្គាល់វិទ្យាល័យនឹងជាស្អីទេហើយព្រោះពេលដែលប្រឡងហ្នឹងគ្រូអ្នករៀបចំអីឲ្យខ្ញុំទៅប្រឡងទាំងអស់ខ្ញុំមិនដឹងថាតើការប្រឡងចូលវិទ្យាល័យនឹងវាមានន័យមិនព្រោះខ្ញុំអាយុនៅក្មេងពេកនៅពេលតែយើងជាសិស្សពូកែនៅក្នុងថ្នាក់អញ្ចឹងដោយសារយើងដែររៀនថ្នាក់ទី5យើងផ្លោះថ្នាក់ទី4ឡើងទៅចូលដល់វិទ្យាល័យប្រឡងចូលវិទ្យាល័យតែម្ដងនៅវិទ្យាល័យនេះគេហៅថាវិទ្យាល័យតាម៉ាំងបាទលោកគ្រូអ្នកដែលនៅជំរំអានឹងស្គាល់ណាលោកគ្រូសតាគាត់ថាគាត់ធ្លាប់វាយខ្ញុំពីតូចបាទលោកគ្រូសតាគាត់ថាមុខមួយនឹងធ្លាប់វាយពីតូចនៅសាលាបាទឥឡូវមកជួបដែរលោកគ្រូសតាគាត់ជាគ្រូបង្រៀននៅជំរំដែរនៅសាលាវិទ្យាល័យអំពិលលោកគ្រូហ៎បាទវិទ្យាល័យអំពិលគេមានជំរំមួយឈ្មោះជំរំអំពិលបាទខ្ញុំនៅជំរំនងច័ន្ទអូខេកាត់ឡើងនៅជំរំខ្ញុំចូលរៀនថ្នាក់ទី1មធ្យមសិក្សាខាង1មោសមធ្យមសិក្សាពេលហ្នឹងខ្ញុំបានចំណាយពេលច្រើនខ្ញុំចូលទៅបណ្ណាល័យនៅឯគេហៅថាមន្ទីររដ្ឋបាលកន្លែងរដ្ឋបាលរបស់ជំរំហ្នឹងគេមានកន្លែងមួយដែលជាកន្លែងជួបជុំរបស់សហគមន៍បាទហើយគេហៅគេមានបណ្ណាល័យនៅក្នុងបណ្ណាល័យហ្នឹងមានសភៅច្រើនមានកន្លែងក្មេងកន្លែងមនុស្សធំហើយខ្ញុំចូលចិត្តទៅកន្លែងមនុស្សធំព្រោះខ្ញុំចូលចិត្តអានសភៅដែរប្រជុំរឿងព្រេងខ្មែរពាក្យទី1ដល់ពាក្យទី10ហ្នឹងខ្ញុំអានទាំងអស់អ្នកប្រហែលអ្នកធ្លាប់បានប្រជុំរឿងព្រេងខ្មែរបាទបាទអូបាទសិតហ្វេនដែរថាបាទ
ខ្ញុំអានចៃដន្យខ្ញុំទៅកាន់ជ្រុងមួយទៀតខ្ញុំឃើញសភៅមួយប្រភេទក្បាលទូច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 ហើយមានរូបភាពហើយខ្ញុំក៏ចូលទៅអានដល់ពេលខ្ញុំអានអូមានរឿងណាមានរឿងអាដាមឈ្មោះអាដាមមានឈ្មោះអេវ៉ាហើយមានរឿងអីផ្សេងផ្សេងទៀតជាច្រើនហើយសភៅហ្នឹងមិនមែនវាយអង់គ្លេសលេខទេភាគច្រើនសភៅផ្សេងផ្សេងនៅក្នុងណាឡាយគេវាយអង់គ្លេសលេខសម័យហ្នឹងតែសភៅហ្នឹងបកប្រែជាសរសេរដៃខ្ញុំចាប់បានអានអូជក់ចិត្តមែនតើដោយសារយើងអត់ទាន់យល់ថាវាជាស្អីខ្ញុំអានពីសភៅទី1ដល់សភៅទី12អញ្ចឹងមកកម្រាស់វាក្នុងមួយក្បាលមានប្រហែលជា70ទៅ80ទំព័រដែរអញ្ចឹងខ្ញុំចំណាយពេលអានច្រើននៅនឹងអង្គុយជក់នៅនឹងអត់ទៅរៀនទេគឺអង្គុយអានសភៅទៅជក់ពេកអញ្ចឹងភ្លេចម៉ោងរៀនហើយតែកិច្ចរៀនអត់ដែរប្រាប់ឪពុកម្ដាយអត់ដឹងទេដល់ពេលអញ្ចឹងហើយខ្ញុំអានពាក្យទី1ដល់ពាក្យទី12អញ្ចឹងរឿងហ្នឹងក៏វាចប់ទៅខ្ញុំអានប្រហែលជា2ទៅ3សារក៏ភ្លេចទៅរហូតដល់ឆ្នាំ96អឺមានបេសកជនម្នាក់ពីក្រុមជំនុំជីវិតថ្មីគឺលោកធីមបាទលោកSimate លោកធីមគាត់មកបង្រៀនព្រះគម្ពីរនៅផ្ទះខ្ញុំនៅបាននៅបឹងសាឡាងបរៀនពូខ្ញុំខ្ញុំក៏តង្គុយជាមួយថ្នាក់គេរៀនមានខ្ញុំមានប្អូនខ្ញុំប្អូនប្រុសខ្ញុំពិសីហើយអ្នកជិតខាង 4-5 អ្នកទៀតក្មេងៗសម័យហ្នឹងអង្គុយរៀនហើយលោកធីមក៏បានបង្រៀនយើងអំពីលោកម៉ូសេនៅពេលដែលអង្គុយបង្រៀនម៉ូសេហ្នឹងខ្ញុំចាប់ផ្ដើមទេរឿងហ្នឹងខ្ញុំដូចបានដឹងមកពីណាហើយក៏ខ្ញុំបានដឹងរឿងនេះតើមានអ្វីកើតឡើងចំពោះម៉ូសេហើយនឹងកើតឡើងនៅក្នុងស្រុកអេស៊ីបខ្ញុំវាអត់យល់វាអត់មានការបកស្រាយឲ្យខ្ញុំដឹងខ្ញុំចេះឆ្ងល់ថាហេតុអីបានជាខ្ញុំយល់រឿងក្នុងកាពីហ្នឹងហេតុអីក៏អ្វីដែលគាត់និយាយមកវាជាសាច់រឿងដែលខ្ញុំធ្លាប់ដឹងពីមុនមកតើខ្ញុំដឹងដោយរបៀបណាខ្ញុំអត់ចាំព្រោះយើងអានពីក្មេងរហូតដល់មាតុភូមិនិវត្តន៍មកវាមានរឿងច្រើនកើតឡើងក្នុងជីវិតរបស់យើងអញ្ចឹងយើងវាបំភ្លេចអារឿងចាស់ចាស់ពីមុនទៅព្រោះតែក្រោយមកព្រះជាម្ចាស់ក៏បានបកស្រាយឲ្យខ្ញុំខ្ញុំចាប់ផ្ដើមនៅឃើញថាអូរឿងដែលខ្ញុំអាននៅបណ្ណាល័យនៅឯជំរំជ័យដែនគឺជារឿងព្រះគម្ពីរដែលខ្ញុំធ្លាប់អានពេលនោះខ្ញុំចាប់ផ្ដើមឃើញថាព្រះបន្ទូលរបស់ព្រះជាម្ចាស់ចាប់ផ្ដើមធ្វើការនិងផ្លាស់ប្ដូរជីវិតរបស់ខ្ញុំហើយប្រធានភាពនៃព្រះបន្ទូលចាប់ផ្ដើមបំផ្លាស់បំប្រែខ្ញុំខ្ញុំបានថ្វាយជីវិតទៅព្រះជាម្ចាស់ហើយនៅក្នុងឆ្នាំនោះខ្ញុំបានចូលរួមក្រុមជំនុំចាប់តាំងពីថ្ងៃនោះតទៅរៀងអើយនេះជាអ្វីដែលកើតមានឡើងតាមរយៈព្រះគម្ពីរដែលកើតមានឡើងនៅក្នុងជីវិតរបស់ខ្ញុំជាងនៅក្នុងជីវិតរបស់លោកអ្នកបងប្អូនទាំងអស់គ្នាគឺសិតតែមានលក្ខណៈនៃព្រះបន្ទូលរបស់ព្រះជាម្ចាស់ចូលមកកាន់ជីវិតរបស់យើងរៀងខុសផ្លាយគ្នារៀងៗខ្លួនមែនទេបើខ្ញុំកើតមកតាំងពីចូលមកតាំងពីខ្ញុំអាយុប្រហែលជា8 9ឆ្នាំហ្នឹងរហូតដល់ខ្ញុំធំ16ឆ្នាំហើយទើបព្រះបន្ទូលចាប់ផ្ដើមមានថាមានរីកនៅអំណាចរបស់ព្រះអង្គនៅក្នុងជីវិតរបស់ខ្ញុំពីមុនយើងឮព្រះបន្ទូលអត់មានការបោកសម្ដែងទេព្រោះព្រះអង្គគ្រាន់តែដាក់គ្រាប់ពូជនៅក្នុងជីវិតរបស់ខ្ញុំតែប៉ុណ្ណោះដោយតែមិនទាន់ឲ្យរីកដោះដាលនៅឡើយទេប៉ុន្តែនៅពេលដែលព្រះបន្ទូលរីកដោះដាលយើងអនុញ្ញាតឲ្យព្រះបន្ទូលរីកដោះដាលព្រះបន្ទូលនឹងធ្វើការយើងនឹងក្លាយទៅជាមនុស្សដែលមានសក្តានុពលអាមែនអូខេខ្ញុំនាំលោកអ្នកបងប្អូនទៅកាន់រឿងមួយទៀតដែលរឿងប្លែកខុសសពមួយដងដែលមិនសូវមានអ្នកនិយាយច្រើនអំពីរឿងហ្នឹងប្រវត្តិនៃការស្វែងរកព្រះគម្ពីរមួយចំនួនខ្ញុំធ្វើការនៅសមាគមព្រះគម្ពីរកម្ពុជាហើយនៅសមាគមព្រះគម្ពីរកម្ពុជាខ្ញុំមានឯកសិទ្ធិធ្វើដំណើរទៅច្រើនប្រទេសក្នុងឆ្នាំនេះខ្ញុំធ្វើដំណើរប្រហែលជាជាង20ដងបាទ20ដងធ្វើដំណើរទៅជុំវិញតំបន់អាស៊ីតំបន់អាហ្វ្រិកនៅដើមឆ្នាំនេះហើយទៅស្វែងយល់អំពីកិច្ចការផ្សេងៗ
ប៉ុន្តែអ្វីមួយដែលខ្ញុំស្វែងយល់ឃើញថាព្រះគម្ពីរធ្វើការនៅតាមប្រទេសនីមួយៗខុសប្លែកៗគ្នាលក្ខណៈនៃព្រះគម្ពីរធ្វើការនៅក្នុងប្រទេសកម្ពុជាគឺខុសប្លែកទាំងស្រុងពីអ្វីដែលព្រះគម្ពីរធ្វើការនៅក្នុងទ្វីបអាហ្វ្រិកព្រោះលក្ខណៈនៅទ្វីបអាហ្វ្រិកវាមាន culture មានប្រពៃណីមានវប្បធម៌រៀងខុសពីយើងដល់ពេលអញ្ចឹងទៅព្រះបន្ទូលបត់បែនទៅតាមប្រពៃណីបត់បែនទៅតាមវប្បធម៌ដើម្បីឲ្យមនុស្សអាចទទួលយកព្រះបន្ទូលរបស់ព្រះជាម្ចាស់តាមលក្ខណៈនឹងបានខ្ញុំបានធ្វើការសិក្សាថ្មីៗនេះមួយចំនួនអំពីរឿងមួយដែលកើតមានឡើងហើយខ្ញុំឆ្ងល់ថាហេតុអីបានជារឿងនេះបានកើតមានឡើងគឺកើតឡើងនៅតំបន់ភ្នំមួយឈ្មោះគុំរ៉ាន់លោកអ្នកបងប្អូនប្រមាណអ្នកធ្លាប់ឮអំពីរឿងគុំរ៉ាន់អត់មានសោះអូខេថ្ងៃហ្នឹងគឺជាឱកាសមួយដែលល្អអំពីគុំរ៉ាន់បាទសូមចូលទៅស្លាយរបស់យើងគុំរ៉ាន់ស្លាយទី1ដែលយើងនិយាយអំពីរូងភ្នំគុំរ៉ាន់នេះគឺជាសំណល់ថាក្រាំងសមុទ្រមរណៈក្រាំងសមុទ្រមរណៈគុំរ៉ាន់ខ្ញុំនិយាយពីប្រវត្តិបន្តិចដើម្បីលោកអ្នកបងប្អូនបានដឹងគុំរ៉ាន់នេះគឺជាភូមិមួយដែលជាភូមិបុរាណមួយនៅស្រុកអ៊ីស្រាអែលខ្ញុំសូមជម្រាបថាខែចុងខែទី10ខ្ញុំនឹងទៅកន្លែងហ្នឹងនេះគឺជាឯកសិទ្ធិមួយដែលខ្ញុំទៅសិក្សាដោយផ្ទាល់មួយទៀតនៅគុំរ៉ាន់ខ្ញុំនឹងទៅអ៊ីស្រាអែលនៅក្នុងខែទី10ដើម្បីចូលរួមគេហៅថា Pilgrimage Bible Study Pilgrimage Bible Study មានន័យថាកន្លែងណាដែលព្រះយេស៊ូវធ្លាប់ដើរគេនឹងនាំយើងទៅរៀនព្រះគម្ពីរនៅកន្លែងហ្នឹងហ្មងអញ្ចឹងក្នុងនាមជានាយកសមាគមគម្ពីរគេបានអញ្ជើញខ្ញុំឲ្យទៅរៀនតាមកន្លែងដែលព្រះយេស៊ូវបង្រៀនបើព្រះយេស៊ូវបង្រៀននៅលើភ្នំយើងទៅដល់កន្លែងភ្នំហ្នឹងបើយើងទៅដល់យើងនឹងខ្ញុំសន្យាថាខ្ញុំនឹងទៅដល់កន្លែងគុំរ៉ាន់ហ្នឹងទៀតអញ្ចឹងខ្ញុំកំពុងតែទន្ទឹងរង់ចាំអញ្ចឹងខំប្រឹងធ្វើការស្រាវជ្រាវហើយវាគួរឲ្យចាប់អារម្មណ៍ហើយបានខ្ញុំនិយាយពីរឿងគុំរ៉ាន់គុំរ៉ាន់វាកើតឡើងហើយបន្សល់នៅរឿងរ៉ាវអាកំបាំងមួយចំនួនសម្រាប់ការតាក់ទងជាមួយនឹងព្រះគម្ពីរគុំរ៉ាន់បង្កើតឡើងជាតំបន់មួយហើយនេះជាភូមិមួយឬក៏ជាលេណដ្ឋានមួយមិនមែនកន្លែងវាយគ្នាទេប៉ុន្តែជាទីតាំងមួយដែលបង្កើតឡើងដោយក្រុមមួយឈ្មោះថា Essen Essen E S S E N E Essen ក្រុមហ្នឹងគឺជាក្រុមគេហៅថាគ្រីស្ទបរិស័ទដែលបរិសុទ្ធមានលក្ខណៈដូចពួកផារីស៊ីអញ្ចឹងស្គាល់ផារីស៊ីនៅក្នុងព្រះគម្ពីរពួកគាត់ជាអ្នកកាន់ក្រឹតវិន័យកាន់នៅអវ័យវ័យច្រើនជាពិសេសតាក់ទងជាមួយនឹងបទកម្ពីវិន័យគឺពួកគេស្រឡាញ់ណាស់ប៉ុន្តែនៅក្នុងសម័យកាលនោះក្រុងយេរូសាឡឹមក៏ប្រែទៅជាអាក្រក់មានថាមនុស្សចាប់ផ្ដើមប្រែទៅជាអាក្រក់ពួកគេបានដកខ្លួនចេញខ្លះទៅជាមនុស្សម្នាក់ចូលចិត្តស្លៀកពាក់ខោអាវពណ៌សសធ្វើខ្លួននៅបរិសុទ្ធហើយគេបង្កើតភូមិមួយនៅក្នុងតំបន់គុំរ៉ាន់ហ្នឹងដើម្បីចម្លងព្រះកម្ពីពួកគេចំណាយខ្លួនគេបដូរផ្ដាច់ខ្លួនគេដើម្បីចម្លងព្រះគម្ពីរជាភាសា Hebrew ជាភាសា Abraham ហើយនិងជាភាសា Greek អញ្ចឹងមានពួកគេជាច្រើនអ្នកបាននៅទីនោះដើម្បីធ្វើការសិក្សាហើយនិងចម្លងព្រះគម្ពីរហើយនេះគឺជាសំណង់អាគារដែលបាក់បែកដែលនៅសល់ហើយយើងទៅមើលទៀតយើងនឹងឃើញរូងភ្នំតាមមានអ្វីតាក់ទងជាមួយរូងភ្នំនៅតំបន់គុំរ៉ាន់នេះហើយយើងទៅមើលឃើញមួយទៀតនៅទំព័រមួយទៀតយើងនឹងឃើញថានៅរូងភ្នំមួយនេះជារូងភ្នំទី4ដែលក្រុម SN នោះបានចម្លងព្រះគម្ពីរហើយគេយកព្រះគម្ពីរទៅដាក់នៅក្នុងថូហើយយកទៅកប់ទុកនៅក្នុងរូងភ្នំហ្នឹងគេយកទៅកប់ទុកនៅក្នុងរូងភ្នំតំបន់ក្នុងរូងភ្នំហ្នឹងមានរូងច្រើនអញ្ចឹងគេរកឃើញនៅក្នុងឆ្នាំ1947
គេរកឃើញដោយចៃដន្យអញ្ចឹងក្រុមអេសិនហ្នឹងបានបាត់ខ្លួនហើយមានតែភូមិហ្នឹងសល់តែភូមិទេមនុស្សចាប់ផ្ដើមបាត់ខ្លួនឬក៏ស្លាប់អស់ដោយសារអានឹងវាជាវាហោឋាននៅជាប់នឹងសមុទ្រស្លាប់អត់មានស្អីទេសូម្បីតែដើមឈើមួយដើមក៏គ្មានដែរអញ្ចឹងនៅក្នុងភូមិហ្នឹងវាអត់មានអីចឹងប្រហែលជាពួកក្រុមអេសិនហ្នឹងក៏បានបាត់បង់ជីវិតទៅហើយនៅក្នុងរូងភ្នំមួយដែលតម្កល់កូពីច្រើនហ្នឹងបាទនៅក្នុងកន្លែងនេះគេថា 90% នៃព្រះកម្ពីសញ្ញាចាស់សម្ព័ន្ធមេត្រីចាស់គឺត្រូវបានរកឃើញទាំងស្រុងនៅក្នុងកន្លែងហ្នឹងទីទៀតលោកអ្នកមកនឹងឃើញរូបកូពីហ្នឹងហើយហើយនៅក្នុងក្បែរកូពីហ្នឹងមានក្រោមឆ្អឹងមួយរមមនុស្សមួយរូបដែលប្រហែលគាត់នៅយាមកូពីហ្នឹងតែម្ដងចឹងគេធ្វើឲ្យគេកប់កូពីនឹងនៅក្នុងរូងភ្នំចៃដន្យឆ្នាំ1947មានអ្នកកងវាជាមួយក្រុមគេបាត់ជាមចឹងគាត់ដើររអញ្ចឹងទៅជាមវាជាប់ស្នែងនៅក្នុងរូងនឹងគេទៅគាស់ឃើញទៅចាប់ដើមឃើញកាំងកូពីជាច្រើនហើយគេចាប់ដើមភ្ញាក់ផ្អើលចឹងពេលនោះគេចាប់ដើមមកគាស់កាយរកអំពីកាំងកូពីដែលគេឃើញនៅក្នុងនឹងតែយើងទៅមើលទៅមុខទៀតនេះគឺជារូបភាពដែលមើលចេញពីរូងភ្នំទៅកាន់សមុទ្រស្លាប់បាទនេះគឺមើលចេញពីខាងរូងភ្នំទៅឃើញសមុទ្រស្លាប់តែម្ដងព្រោះវានៅជាប់នឹងសមុទ្រស្លាប់រឿងផងស្គាល់សមុទ្រស្លាប់ទេបាទនៅក្នុងព្រះគម្ពីរខ្ញុំក៏អត់ទាន់ស្គាល់ដែរតែគ្រាន់តែអានធ្លាប់អាននៅក្នុងព្រះគម្ពីរតែខ្ញុំនឹងទៅសមុទ្រស្លាប់នៅក្នុងខែទី10តែមិនទៅស្លាប់ទេទៅលេងបាទហើយយើងនឹងមើលអំពីនេះគឺជាអត្ថបទគម្ពីរទំនុកដំកើងបាទនេះជាអត្ថបទគម្ពីរទំនុកដំកើងហើយក្រដាស់កាពីផលិតពីរុក្ខជាតិឈ្មោះ papyrus ហើយជាភាសា Hebrew, Greek និង Aramaic ដែលផលិតនៅក្នុងដែលបានចម្លងទុកមិនមែនផលិតទេចម្លងគេមានកាពីរួចហើយចម្លងទុកក្នុងឆ្នាំ408ទៅ318មុនគ្រិស្តសករាជនេះជាអត្ថបទកាពីហើយវាជាបំណែកនៅសល់សប្តាហ៍ថ្ងៃនេះកាពីនឹងសល់នៅសល់សប្តាហ៍ថ្ងៃដដែលនៅអ៊ីស្រាអែលគេមានសារមន្ទីរមួយដែលគេរក្សាទុកហើយខ្ញុំនឹងទៅមើលកន្លែងហ្នឹងហើយខ្ញុំនឹងថតរូបផុស Facebook ឲ្យលោកបងប្អូនមើលកំថាខ្ញុំនិយាយតាមមាត់ដើម្បីលោកបងប្អូនបានដឹងថាវាពិតជាកើតមានឡើងមែនហើយគេមានបំណែកកម្ពីទាំងអស់ហ្នឹងនៅក្នុងប្រទេសអ៊ីស្រាអែលមួយទៀតលោកអ្នកមហោនឹងឃើញនឹងកម្ពីអេសាយនេះជាការចម្លងព្រះកម្ពីអេសាយទាំងស្រុងតែម្ដងស្ទើរតែទាំងស្រុងនៃកាន់កម្ពីអេសាយទាំងមូលជាបំណែកកម្ពីពូកម្ពីខ្លះដូចវានៅយូរពេកហ៎ជាងវាទៅជាស្ងួតទៅជាបែកហើយគេអ្នកដែលខាងបុរាណវិទូផ្នែកព្រះគម្ពីរគេបានអង្គុយផ្គុំបាទបិទកៅផ្គុំឲ្យចម្លងឲ្យចេញជាព្រះគម្ពីរឡើងវិញហើយលោកអ្នកបងប្អូននឹងបានឃើញថូនេះជាថូបុរាណដែលគេចម្លងគម្ពីរឲ្យគេដាក់ចូលនៅក្នុងថូហ្នឹងគេដាក់ចូលនៅក្នុងថូថូហ្នឹងនៅរហូតដល់សប្តាហ៍ថ្ងៃនេះនៅក្នុងកន្លែងសារមន្ទីរសម្រាប់តម្កល់នៅក្រាំងគម្ពីរហ្នឹងពាក្យថាក្រាំងមិនមែនជាសភៅកាពីដូចយើងអានទេវាជាគេអង់គ្លេសថា scroll scroll វាទៅលាតវែងបាទយើងដែរឃើញស្គាល់ក្រាំងសបុតសម័យបុរាណណាបាទដូច្នេះយើងនឹងឃើញអកំបាំងទាំងអស់ហ្នឹងនេះគឺជាអ្វីមួយដែលខ្ញុំចង់ឲ្យលោកបងប្អូនដឹងអំពីប្រវត្តិសាស្ត្រនៃការចម្លងនៃព្រះកាពីដែលកើតមានឡើងនៅក្នុងតំបន់ភ្នំគំរ៉ាន់ហើយខ្ញុំជឿថាលោកអ្នកបងប្អូនទាំងអស់គ្នាជាច្បាស់ឆ្ងល់ថាតើវាមានអ្វីកើតឡើងទៀតតើតើជាមួយនឹងគំរ៉ាន់សូមបើក YouTube មើលខ្លួនឯងបាទបើលោកអ្នកបងប្អូនអាច access ទៅកាន់ YouTube បានហើយស្ដាប់ភាសាអង់គ្លេសបាននឹងសូមមើលលោកអ្នកបងប្អូនអ្នកចាប់ដើមភ្លឺភ្នែកច្រើនហើយនឹងយល់ច្រើនថែមទៀតអំពីកាំងកូពីគំរ៉ាន់ហើយវាគឺជាចំណុចខ្លាំងមួយដែលធ្វើឲ្យប្រវត្តិសាស្ត្រនៃព្រះគម្ពីរមានជាការពិត
កាន់តែបន្ថែមនៅការពិតថែមទៀតនៅក្នុងលក្ខណៈនៃព្រះគម្ពីរនៅក្នុងសម័យកាលនោះបន្តទៀតតកតងជាមួយនឹងព្រះគម្ពីរតើសប្តាហ៍នេះព្រះគម្ពីរបកប្រែបានប្រមាណភាសាហើយលោកអ្នកបានដឹងទេអូខេឥឡូវសូមមើលតារាងមួយជាមួយគ្នានៅក្នុងតារាងនេះបានបង្ហាញអំពីទិន្នន័យបាទសូមទៅកាន់រូបមួយទៀតបាទរូបនៅក្នុងឆ្នាំ2018នៅក្នុងសម័យក្នុងឆ្នាំ2018នេះគឺជាទិន្នន័យដែលចេញពីសមាគមព្រះគម្ពីរសកលយើងឃើញថាពណ៌បៃតងតំណាងឲ្យ billion billion ភាសាខ្មែរអីគេខ្ញុំភ្លេចអាបំបែកទិន្នន័យអស់ហ្នឹងពណ៌ billion មិនមែន billion អញ្ចឹងដែរគេហៅ billion ដូចគ្នាដែរមែនទេអត់ទេលៀនកោតលើសអាកោតហ្នឹងទៀតហ៎បាទ million អាហ្នឹង1លាន billion ទៅជាកោតហ៎អូខេឥឡូវសន្យាថាអញ្ចឹងចោះមកដល់បច្ចុប្បន្នកាលនេះអ្នកដែលនិយាយភាសាបានគឺមាន 7.6 billion ហើយភាសាដែលមាននៅក្នុងពិភពលោកសប្តាហ៍ថ្ងៃនេះគឺមានចំនួន 7,097 ភាសាអញ្ចឹងលោកអ្នកបងប្អូននៅស្រុកខ្មែរយើងមានភាសាដែលនិយាយជាផ្លូវការមានភាសាខ្មែរតែភាសាជនជាតិភាគតិចគឺមានប្រហែលជាជិត20ភាសានេះបើសិនជាយើងធ្វើការសិក្សាស្រាវជ្រាវទៅលើភាសាហើយភាសាពីរទៀតដែលគេយើងចាត់ទុកជាភាសាដែរគឺភាសាសញ្ញាអញ្ចឹងសប្តាហ៍នេះខ្ញុំកំពុងតែរៀនភាសាសញ្ញាសម្រាប់អ្នកកោថ្លង់ដើម្បីខ្ញុំអាចនិយាយជាមួយគេនិងធ្វើការ communication ឬទំនាក់ទំនងបាទជាមួយគេដើម្បីខ្ញុំបកប្រែព្រះគម្ពីរជាភាសាសញ្ញានេះជាគោលដៅរបស់សមាគមគម្ពីរមិនអាចឲ្យអ្នកដែលកោថ្លង់បាត់នៅការលើព្រះបន្ទូលរបស់ព្រះជាម្ចាស់បានទេអាមែននៅវៀតណាមគេមានថ្នាក់ភាសាគេមានព្រះគម្ពីរបកប្រែជាភាសាសញ្ញារួចហើយនៅថៃខ្ញុំទៅថៃកាលពីលើកមុនខ្ញុំបានទៅជួបក្រុមកំពុងបកប្រែគម្ពីរភាសាសញ្ញាហើយខ្ញុំនិយាយសញ្ញាមួយគេអត់យល់គ្នាព្រោះសញ្ញាភាសាថៃនិងភាសាខ្មែរខុសគ្នាហើយអញ្ចឹងមួយទៀតដែលខ្ញុំត្រូវរៀនគឺខ្ញុំត្រូវបិទភ្នែករៀនគឺភាសា Braille ភាសា Braille គឺសម្រាប់អ្នកខ្វាក់អ្នកពិការភ្នែកអញ្ចឹងគឺគេភាសាស្ទាបនេះជាគោលដៅមួយទៀតសម្រាប់សមាគមព្រះគម្ពីរកម្ពុជាក្នុងការបកប្រែភាសា Braille ព្រោះมันអាចឲ្យអ្នកខ្វាក់มันអាចស្គាល់ព្រះបន្ទូលរបស់ព្រះជាម្ចាស់បានទេអាមែនគេត្រូវការលឺហើយគេត្រូវការការសង្គ្រោះពីព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែរអាមែនប្រតិធានុភាពនឹងនាំការនៅការផ្លាស់ប្រែមកដល់សប្តាហ៍ថ្ងៃនេះព្រះគម្ពីរទាំងមូលត្រូវបានបកប្រែបានចំនួនតែ674ភាសាប៉ុណ្ណោះព្រះគម្ពីរទាំងមូលខ្ញុំនិយាយព្រះគម្ពីរទាំងមូលប៉ុន្តែព្រះគម្ពីរសញ្ញាថ្មីបានបកប្រែចំនួន1515ភាសាហើយលោកអ្នកបងប្អូនមើលមកផ្នែកខាងនេះពណ៌ទី2ទឹកបិចបាទគឺ1515ភាសានៅស្រុកខ្មែរយើងព្រះគម្ពីរទាំងមូលមាន4ជំនាន់មាន4 version មានបកប្រែឆ្នាំ1930មានបកប្រែឆ្នាំ2000ទីទៀតខ្ញុំបង្ហាញតារាងហ្នឹង1997តបមក2007ហើយនឹងធ្វើឆ្នាំ2016នេះគេកំពុងគេបានធ្វើរួចហើយការកែសម្រួលថ្មីឡើងវិញនៅព្រះគម្ពីរបកប្រែចាស់នេះជាទិន្នន័យនៅតួលេខទី3ដែលលោកអង្គពលឃើញពណ៌រៀង blue ហ្នឹងពណ៌រៀងខៀវគឺ11 1135ហ្នឹងជាតួលេខនៃ
បំណែកគេហៅថា portion Bible portion បំណែកព្រះគម្ពីរដូចជាកាន់គម្ពីរម៉ាថាយម៉ាកុសលូកាយូហានដែលមិនមែនជាបោះពុំជាសភៅតែមួយរួមគ្នាតែជាបោះពុំជាបំណែកបំណែកអញ្ចឹងមានចំនួន1135អញ្ចឹងនៅចំនួនតួលេខក្រហមនេះគឺជា non scripture មានអត្ថបទផ្សេងទៀតជាខត្តបណ្ឌជាអីផ្សេងផ្សេងដែលបានបោះពុំហើយយើងឃើញថាមនុស្សការដែលអាចនិយាយបាន 7.6 billion នេះគេត្រូវការលើដោយសារតែកពីត្រឹមបកប្រែបានត្រឹមតែ674ភាសាទេតែភាសាទាំងអស់មានរហូតដល់7097ភាសានេះជាទិន្នន័យនៅក្នុងឆ្នាំ2018សូមមើលទិន្នន័យឆ្នាំ2019បាទមកដល់បច្ចុប្បន្នកាលនេះការកើនឡើងនៃការបកប្រែចាប់ផ្ដើមកើនឡើងបន្តិចថែមទៀតឃើញថាកម្ពីត្រូវបានបកប្រែទាំងមូលគឺចំនួន694ហើយកាន់កម្ពីផ្សេងផ្សេងទៀតចេះតែអាប់ដេតឡើងទៅឡើងទៅដូច្នេះយើងឃើញថាមនុស្សគេចាប់ផ្ដើមស្គាល់ព្រះកម្ពីហើយការបកប្រែក៏កាន់តែកើនឡើងច្រើនថែមទៀតសមាគមព្រះកម្ពីកម្ពុជាកំពុងតែធ្វើការបកប្រែព្រះកម្ពីមួយទៀតគឺយើងរៀបចំបកប្រែជាភាសាជនជាតិភាគតិចបាទដែលគេខ្ញុំលើកមុនខ្ញុំទៅដើមឆ្នាំនេះខ្ញុំទៅរតនគិរីសាប់គូគង្វាលម្នាក់ជនជាតិប្រៅគាត់មកជួបខ្ញុំលោកគ្រូសូមជួយបកប្រែកពីឲ្យជនជាតិប្រៅខ្ញុំផងព្រោះថាប្រសិនបើអត់មានកពីបកប្រែទេភាសានេះនឹងបាត់បង់នៅក្នុងស្រុកខ្មែរតែម្ដងព្រោះក្មេងចំនួនក្រោយគេនឹងបន្តនិយាយភាសាខ្មែរគេនឹងមិនសិក្សាអំពីភាសាប្រៅរបស់ពួកគេទៀតទេអញ្ចឹងខ្ញុំចាប់ផ្ដើមមានបន្ទុកនៃការបកប្រែនៅក្នុងដួងចិត្តរបស់ខ្ញុំតាខ្ញុំត្រូវតែរកថវិកាដើម្បីរកអ្នកបកប្រែភាសាប្រៅឲ្យបានហើយយើងក៏ចាប់ផ្ដើមដាក់ធ្វើការចាប់ដៃគូជាមួយអង្គការ SIL ដែលពួកគេធ្វើការបកប្រែព្រះគម្ពីរជនជាតិភាគតិចមានប៊ុននងមានចរាយមានគួយហ្នឹងគេបកប្រែរួចហើយក្នុងឆ្នាំក្រោយនេះខែទី3ខ្ញុំទៅសម្ពោធគម្ពីរភាសាគួយជាមួយនឹងខាងក្រុម SIL ហើយខ្ញុំសប្បាយចិត្តដែលមានកូពីភាសាគួយនឹងហើយបងប្អូនជនជាតិគួយគាត់នឹងចាប់ផ្ដើមអានកូពីជាភាសារបស់គាត់ហើយខ្ញុំចាំបានខ្ញុំទៅជាមួយលោកគ្រូសថាទៅរតនគិរីមួយលោកគ្រូមារ៉ាអេវិនគ្រូជាអេវិននៅទៅជួបជនជាតិភ្នំលោកអ្នកបងប្អូនទៅមណ្ឌលគិរីទៅកាន់ភូមិភ្នំលោកអ្នកបងប្អូនជាជនបរទេសហើយនិយាយមែនក្មេងៗនឹងវានិយាយភ្នងបុណងទាំងអស់ហើយយើងនឹងស្ដាប់អីលេងបានហើយយើងក្រោយទៅជាបរទេសហើយយើងចាប់ផ្ដើមយកអារម្មណ៍ថាបរទេសមកស្រុកខ្មែរមានអារម្មណ៍ហ្មងនៅពេលដែលគេអត់និយាយភាសារបស់យើងហើយខ្ញុំសាចោលអូនឯងព្រមនិយាយភាសាខ្មែរហ្មងទៅចាំបាច់និយាយភាសាបុណងទៅអីវាស៊ាំនៅក្នុងភូមិវានិយាយភាសាបុណងរហូតអីចឹងណាប៉ុន្តែខ្ញុំអរព្រគុណព្រះអង្គទៅដល់នោះចូលដល់ព្រៃជ្រៅហើយនៅលើបទចម្រៀងដែលខ្ញុំបាននិពន្ធបាន2 3បទដែរហើយខ្ញុំរំភើបមែនតើគេជឿងជីភាសាបុណងទៀតអីយកបាត់ជំនាញទៅបកប្រែអត់សុំកម្មសិទ្ធសោះបាទអូខេសូមមើលតារាងមួយទៀតយើងបកប្រែកម្ពីជាសភៅប៉ុន្តែយើងក៏បកប្រែជាសំឡេងហើយនឹងនៅលើប្រព័ន្ធទូdigital ដែរនៅក្នុងនេះយើងឃើញថាពណ៌ផ្កាឈូកនិងពណ៌បៃតងវាតំណាងឲ្យខុសគ្នាជាងពណ៌បៃតងជាលក្ខណៈ audioជាលក្ខណៈសំឡេងលោកអ្នកបងប្អូនបានធ្លាប់បានស្ដាប់ព្រះគម្ពីរជាសំឡេងទេតាមរយៈ Faith Come by Hearing ធ្លាប់ស្ដាប់ទេបាទពួកខាង Faith Come by Hearing បានមកជួបខ្ញុំម្ដងទៀតដើម្បីសុំកម្មសិទ្ធិបញ្ញាបន្តទៀតដើម្បីបន្ត license ក្នុងការដាក់ប្រើប្រាស់ជាសំឡេងហើយសមាគមគម្ពីរក៏កំពុងរៀបចំ studio មួយថតគម្ពីរឡើងវិញទាំងអស់ជាសំឡេងដើម្បីចែកចាយទៅកាន់អំពូមីងដែលគាត់មើលអសរលេងឃើញហើយ
ដល់ថ្នាក់សំណើមកកាន់សមាគមកូពីសុំលោកគ្រូបោះពុំកូពីឲ្យធំធំជាងនឹងទៀតមកលោកអ្នកបងប្អូនប្រហែលអ្នកធ្លាប់ឃើញខ្ញុំបានផុស Facebook រឿងកូពីដល់ធំជាងគេបំផុតក្នុងពិភពលោកនៅឥណ្ឌូនេស៊ីបាទបាទអ្នកធ្លាប់ឃើញកូពីបាទកូពីធំមែនតើបាទដៃខ្ញុំមកព្យាមនេះនៅតែអត់គ្រប់ទៀតចឹងវាមានធំជាងមកព្យាមដៃខ្ញុំនេះទៅទៀតបាទជាព្រះគម្ពីរសិក្សានៅប្រទេសឥណ្ឌូនេស៊ីជាកូពីដែលចំណាយពេល2ឆ្នាំក្នុងការផលិតបោះពុំ2ឆ្នាំបោះពុំខ្ញុំទៅជួបដល់ផ្ទាល់នៅកាលពី2-3អាទិត្យមុននេះបាទអូខេសូមយើងមើលបន្តទៀតបាទនេះគឺជាតារាងបញ្ចប់ដោយបកប្រែបញ្ចប់ដោយសមាគមកូពីយើងមានបញ្ចប់ជា444ភាសាមាន22ភាសាក្នុងឆ្នាំថ្មីថ្មីនេះឆ្នាំ2018ចឹងមានថាក្នុងមួយឆ្នាំយើងព្យាយាមបកប្រែនៅភាសាមួយចំនួនដែលភាសាខ្លះស្ទើរតែបាត់បង់ទៅហើយនៅពេលដែលមានព្រះគម្ពីរព្រះគម្ពីរយើងហៅថា reserve ឬក៏ preserve the language មានថារក្សាគង់វង្សនៅភាសាព្រោះបើអត់មានព្រះគម្ពីរភាសានឹងបាត់បង់ឆ្នាំកាលណាមានអត្ថបទគម្ពីរគេនឹងចាប់ផ្ដើមអានព្រះគម្ពីរនៅពេលគេចាប់ផ្ដើមអានព្រះគម្ពីរគេនឹងចាប់ផ្ដើមបន្តភាសារបស់គេតទៅមុខទៀតយើងមើលបន្តិចអំពីប្រវត្តិនៃការកកើតឡើងនៃព្រះគម្ពីរជាភាសាខ្មែរឆ្នាំ1897ព្រះគម្ពីរដំណឹងល្អសាំងលុកត្រូវបានបកប្រែនេះជាកាន់គម្ពីរសាំងលុកដែលខ្ញុំមាននៅក្នុងដៃនេះហើយខ្ញុំបានដាក់ការធំធំនៅខាងក្រៅដើម្បីអានលេងលោកអ្នកបងចេញខាងក្រៅនឹងប្រាប់ប្រាំអានលេងហើយព្រោះជាការបកប្រែនៅក្នុងឆ្នាំ1897លោកអ្នកបងប្អូនណាកើតតានឆ្នាំ1800ជាងបាទមានទេបាទហើយសភៅនេះយើងបានបោះពុំឡើងវិញសភៅដើមនៅបណ្ណាល័យ Cambridge នៃប្រទេសអង់គ្លេសហើយយើងបានឯកសិទ្ធចូលពិសេសចូលទៅដើម្បី scan កាពីនឹងឡើងវិញយកមកបោះពុំជាអនុស្សាវរីយ៍มันអាចយកទៅប្រើប្រាស់បានជាផ្លូវការទេគ្រាន់តែជាឯកសារសំខាន់ជាប្រវត្តិសាស្ត្រព្រោះវាជាការសរសេរនិងបកប្រែតាំងពីឆ្នាំ1897មកម្លេះគឺការបកប្រែនៅក្នុងខ្មែរនៅកម្ពុជាក្រោមហើយយើងមានទៀតឆ្នាំ1908នៅកិច្ចការសញ្ញាថ្មីឆ្នាំ34កាពីសញ្ញាថ្មី34នៅឆ្នាំ1923អង្គការ CMA បានកើតឡើងនៅស្រុកខ្មែរក្នុងនោះលោកអាតូហាមិនក៏បានចូលមកនៅក្នុងឆ្នាំ1930ព្រះគម្ពីរបកប្រែចាស់ដែលលោកអ្នកបងប្អូនថាគម្ពីរ54ហ្នឹងត្រូវបានចាប់ផ្ដើមបកប្រែនៅក្នុងឆ្នាំ1930ដាក់ឲ្យប្រើប្រាស់ក្នុងឆ្នាំ1954ដែលយើងហៅថាព្រះគម្ពីរបរិសុទ្ធដែលលោកអ្នកបងប្អូននិយាយប្រើគម្ពីរក្រហមលោកអ្នកបងប្អូនប្រហែលអ្នកនៅប្រើគម្ពីរក្រហមនៅឡើយបាទបាទគម្ពីរហ្នឹងសូមស្គាល់ប្រវត្តិថាបកប្រែនៅក្នុងឆ្នាំ1930ដាក់ឲ្យប្រើប្រាស់នៅក្នុងឆ្នាំ1954អូខេអញ្ចឹងមិនមែនមានន័យថាជាការបកប្រែឆ្នាំ54ទេជាការដាក់ឲ្យប្រើប្រាស់នៅក្នុងឆ្នាំ1954តែបកប្រែនៅក្នុងឆ្នាំ1930វាត្រូវការពេលប្រមាណឆ្នាំលោកអ្នកបងប្អូនទាំងអស់គ្នា130និងប្រហែល54ឃើញបាន24ឆ្នាំទើបបញ្ចប់គម្ពីរទាំងមូលអញ្ចឹងការបកប្រែគម្ពីរមិនមែន2ឆ្នាំធ្វើហើយមិនមែន1ឆ្នាំធ្វើហើយទេគឺ20ឆ្នាំជាងក្នុងសម័យកាលហ្នឹងហើយវចនានុក្រមខ្មែរអត់ទាន់មានទេសូមចាំថាវចនានុក្រមសរសេរឡើងដោយសម្ដេចជួនណាតគឺបោះពុម្ពឡើងនៅក្នុងឆ្នាំ1967ដូច្នេះមុន67គឺភាសាខ្មែរចេះតែប្រុសទៅហើយ
អត់មានក្បួនវេយ្យាករណ៍អីច្បាស់លាស់ត្រឹមត្រូវហើយក៏អត់មានពាក្យច្បាស់លាស់នៃការដាក់ជាថាពាក្យជាផ្លូវការយើងហៅថាជាពាក្យជាផ្លូវការបានទេទើបមានការបកប្រែនឹងពាក្យពេចន៍មួយចំនួននៅក្នុងឆ្នាំ1954ហ្នឹងវារៀងខុសប្លែកគ្នាបន្តិចសំនេរសំនៀងវាគឺផ្អែកតែស្រ័យទៅលើសម័យកាលនោះដែរហើយដោយសារតែការបកប្រែនោះទៀតគឺបកប្រែដែលលោក Hammond គាត់រៀនភាសាខ្មែរនៅខ្មែរកម្ពុជាក្រោមអញ្ចឹងភាសារបស់គាត់អ្នកដែលស្ដាប់ភាសាកម្ពុជាក្រោមយល់ហើយណានឹងអាចឃើញមានលក្ខណៈយ៉ាងដូចម្ដេចខ្លះអូខេនេះគឺជាប្រវត្តិនៃការបកប្រែគម្ពីរមួយចំនួនព្រះគម្ពីរបោសតដាក់ប្រើប្រាស់ឆ្នាំ54ព្រះគម្ពីរខ្មែរសម្រាយបានបកប្រែហើយព្រះគម្ពីរភាសាខ្មែរសម្រាយបញ្ចប់ឆ្នាំ97ព្រះគម្ពីរដល់បោសតភាសាខ្មែរបច្ចុប្បន្ន2005និងព្រះគម្ពីរបោសតកែសម្រួលថ្មីឆ្នាំ2016ដូច្នេះលោកអ្នកបងប្អូនដែលប្រើប្រាស់ព្រះគម្ពីរទាំងប្រមាណគឺបានកើតឡើងតាមសម័យកាលដែលមាននៅក្នុងបច្ចុប្បន្នកាលនេះផងដែរនេះគឺជាប្រវត្តិត្រួសត្រាសហើយនេះគឺជាព្រះគម្ពីរបកប្រែចាស់បាទកាន់គម្ពីរកិច្ចការអានយល់ទេលោកអ្នកបងប្អូនអរគុណបាទបាទខ្ញុំសាកល្បងម្នាក់ពីរអ្នកដែរនៅខាងក្រៅសាកអានគម្ពីរនេះគម្ពីរកិច្ចការបាទហើយសូមមួយទៀតនេះជាគម្ពីរកាន់លូកាសូមអានតិចមើលបាទអូខេតោះខ្ញុំអានជូនអ្នកស្ដាប់តើបឯវងរិះផងទាំងពួងសឹងភាវនានៅឯនៅនីឯខាងក្រៅក្នុងម៉ោងដែលគេថ្វាយពីដាវនោះគេកោដាសអេជឹងយោចុះក៏មានទេវតាដែលរក្សាអ្នកដ៏មានបុណ្យនោះយាងមកហើយឈរនៅខាងស្ដាំបាទនេះភាសាក្នុងឆ្នាំ1890ជាងអញ្ចឹងបើសិនយើងសរសេរបែបនេះក្នុងសម័យកាលនេះលោកបងប្អូនអានយល់ទេដូច្នេះហើយទើបការបកប្រែព្រះគម្ពីរឲ្យមានដំណាក់កាលនៃសម័យកាលព្រោះបើយើងយកសម័យកាលឆ្នាំ1800នេះយកមកអានបច្ចុប្បន្នកាលនេះក្មេងសម័យនេះទៅជាវល់វល់ហើយដូច្នេះយើងមិនអាចទុកនោះទេនោះជាកាន់គម្ពីរដ៏សំខាន់នៃសម័យកាលនោះប៉ុន្តែព្រះបន្ទូលរបស់ព្រះជាម្ចាស់ដូចខ្ញុំបាននិយាយហើយបត់បែនតាមសម័យកាលព្រះបន្ទូលព្រះជាម្ចាស់នឹងធ្វើការតាមរចនានៃប្រពៃណីនិងវប្បធម៌នៃសម័យកាលនីមួយៗទៅ4 5ឆ្នាំខាងមុខទៀតភាសានឹងផ្លាស់ប្ដូរការបកប្រែព្រះគម្ពីរសម្រាប់សម័យកាលនោះនឹងចាប់ផ្ដើមមានមួយវគ្គទៀតហើយព្រះគម្ពីរដែលយើងនិយាយក្នុងបច្ចុប្បន្ននេះនឹងទៅជាបុរាណហើយដូច្នេះសូមចាំថាអ្វីដែលយើងមានក្នុងពេលបច្ចុប្បន្នកាលនេះយើងអរគុណព្រះជាម្ចាស់ដែលយើងមានតោះនេះគឺជារបាយការណ៍ដែលខ្ញុំចង់ចែកចាយទៅកាន់លោកបងប្អូននៅក្នុងស្រុកខ្មែរយើងព្រះគម្ពីរជាភាសាខ្មែរដែលចែកចាយនៅក្នុងឆ្នាំ2018ព្រះគម្ពីរទាំងមូលយើងបានចែកចាយទូទាំងប្រទេសចំនួន 18,953 ក្បាលព្រះគម្ពីរសម្ព័ន្ធមេត្រីថ្មីចំនួន 9,000 ក្បាលព្រះកាន់គម្ពីរផ្សេងៗមាន 23,000 ជាងក្បាលហើយព្រះកំកាន់ព្រះគម្ពីរកុមារមានជាង 40,000 ក្បាលខិត្តប័ណ្ណផ្សេងៗនិងព្រះគម្ពីរជាសម្លេងដែលយើងបានចែកចាយទូទាំងប្រទេសក្នុងឆ្នាំ2018នេះជារបាយការណ៍ឧបត្ថម្ភឡើងដោយសមាគមព្រះគម្ពីរកម្ពុជាហើយយើងកំពុងតែមើលក្នុងឆ្នាំនេះទៀតតើឆ្នាំ2019នេះយើងចែកចាយបានប្រមាណក្បាលបន្តទៅទៀតអូខេនេះចាប់ប៉ុណ្្នឹងលោកអ្នកបងប្អូនស្គាល់អំពីគំរានលោកអ្នកបងប្អូនស្គាល់អំពីប្រវត្តិនៃការបកប្រែព្រះគម្ពីរមួយចំនួនតោះរយៈពេល10នាទីទៅជាមួយខ្ញុំដើម្បីនិយាយអំពីព្រះបន្ទូលព្រះជាម្ចាស់អំណាចទាំង7នៃព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅពេលដែលយើងឃើញអំពីឫទ្ធានុភាពនិងអំណាចទាំង7នៃព្រះបន្ទូលព្រះជាម្ចាស់តើវាអាចជួយដល់ជីវិតរបស់យើងជាគ្រីស្ទបរិស័ទរស់នៅដោយរបៀបណាខ្លះអំណាច
តែយើងចូលមើលអាននៅក្នុងយេរេមីសិនចំពុកទី23ខ9ខ្ញុំកាត់ខ្លីទេតោះសូមអានជាមួយគ្នា1 2មើលឃើញទេ3ពាក្យរបស់យើងប្រៀបបីដូចជាភ្លើងនិងដូចញញួរដំបំបែកថ្មនេះជាព្រះបន្ទូលរបស់ព្រះជាម្ចាស់លោកយេរេមីព្យាករយេរេមីបានសរសេរកាន់គម្ពីរនេះឡើងក្នុងសម័យកាលមួយដែលមានពួកបូជាចារខ្លាំងខ្លាយច្រើនហើយគាត់ពិបាកនឹងនិយាយព្រះបន្ទូលរបស់ព្រះជាម្ចាស់ទៅកាន់ពួកគេព្រោះចិត្តគេរឹងពេលនោះព្រះបន្ទូលរបស់ព្រះជាម្ចាស់ចូលមកកាន់លោកយេរេមីហើយនិយាយថាពាក្យរបស់យើងបីដូចជាភ្លើងនិងជាដំញញួរដែលដំបំបែកថ្មដូច្នេះព្រះបន្ទូលរបស់ព្រះជាម្ចាស់មានអំណាចក្នុងការបំបែកចិត្តដ៏រឹងមែនទេយើងធ្លាប់ជាចិត្តដែលរឹងសារភាពទៅខ្ញុំបាទកាលណាដែលយើងអត់ស្គាល់ព្រះបន្ទូលព្រះជាម្ចាស់ចិត្តយើងរឹងប៉ុន្តែនៅពេលដែលព្រះបន្ទូលព្រះជាម្ចាស់ចូលមកព្រះបន្ទូលដូចជាទឹកដ៏ផ្សាក់ដ៏មានជីវិតចាប់ផ្ដើមផ្សើមជីវិតរបស់យើងផ្សើមដួងចិត្តរបស់យើងឲ្យដួងចិត្តរបស់យើងទៅជាទុនហើយនៅពេលចិត្តយើងទៅជាទុនយើងចាប់ផ្ដើមទទួលយកព្រះបន្ទូលព្រះជាម្ចាស់ហើយនឹងមានរិទ្ធានុភាពទាំង7រិទ្ធានុភាពទី1ជារិទ្ធានុភាពនៃការបើកសម្ដែង The power to revealបើកសម្ដែងនេះដើម្បីឲ្យយើងដឹងថានៅពេលយើងអានកាពីទៅយើងនឹងដឹងថាអូផែនដីកើតឡើងដោយរបៀបណាហើយយើងចាប់ផ្ដើមដឹងថាហេតុអីបានជាមនុស្សមានបាបហេតុអីបានយើងចាប់ផ្ដើមស្គាល់ពីលក្ខណៈពិសេសរបស់ព្រះជាម្ចាស់ហើយមានអ្វីកើតឡើងបន្ទាប់ពីយើងស្លាប់ទៅនេះគឺជាការបើកសម្ដែងនឹងអាកំបាំងមួយចំនួនដែលព្រះគម្ពីរបានប្រាប់យើងដូច្នេះនៅពេលដែលយើងអានព្រះគម្ពីរដែលជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ព្រះបន្ទូលនឹងបើកសម្ដែងនឹងអាកំបាំងផ្សេងៗដែលយើងមិនយល់ជាងអ្នកដែលគេមិនដែលអានព្រះបន្ទូលព្រះជាម្ចាស់គេចេះតែប្រឆាំងនឹងកាពីគេយកតតភាពជាក់ស្ដែងនៃអ្វីដែលគេបានសិក្សាអំពីគ្រូដែលពីគ្រូនឹងរៀនពីគ្រូមួយទៀតរៀនពីគ្រូតទៅទៀតដូច្នេះអ្វីៗគឺរៀនតតគ្នាប៉ុន្តែព្រះបន្ទូលព្រះជាម្ចាស់គឺផ្ទាល់មកពីព្រះជាម្ចាស់តែម្ដងបើមកជាប្រភពនៃអ្នកបង្កើតអ្វីៗទាំងអស់ហើយហើយមកយើងរៀនតតគ្នាធ្វើអីនេះជាការសំខាន់ដែលយើងត្រូវស្វែងយល់ដើម្បីអាននៅព្រះគម្ពីរជារៀងរាល់ថ្ងៃឲ្យព្រះបន្ទូលព្រះជាម្ចាស់ជារិទ្ធានុភាពនៃការផ្លាស់ប្រែនាំការផ្លាស់ប្រែនៅក្នុងជីវិតរបស់យើងទី2រិទ្ធានុភាពនៃព្រះបន្ទូលព្រះជាម្ចាស់គឺរិទ្ធានុភាពដើម្បីព្រានប្រដៅបាទយើងឃើញថានៅក្នុង2ទីម៉ូថេជំពូកទី3ខ16គ្រប់អត្ថបទគម្ពីរទាំងអស់សិតតែព្រះជាម្ចាស់ប្រទានព្រះវិញ្ញាណមកបំភ្លឺឲ្យតែងនិងមានប្រយោជន៍សម្រាប់បង្រៀនរកខុសត្រូវកែតម្រង់និងអប់រំឲ្យរស់តាមសច្ក្តីសុចរិតខ្ញុំស្រឡាញ់ខគម្ពីរនឹងណាស់ព្រោះនេះហើយគឺជាចំណុចស្នូលនៃជីវិតរបស់យើងជាគ្រិស្តបរិស័ទនៅពេលដែលយើងអានព្រះគម្ពីរព្រោះព្រះគម្ពីរបានបើកមកពីការសម្ដែងនៃព្រះវិញ្ញាណដ៏ពិសិដ្ឋដើម្បីអប់រំព្រានប្រដៅនិងដាស់តឿនយើងជារៀងរាល់ថ្ងៃចឹងបើព្រះគម្ពីរអាចដាស់តឿនយើងឲ្យយើងចេះស្គាល់ខុសនឹងត្រូវហេតុអីយើងមិនអានគម្ពីរបើយើងកែតម្រង់យើងឲ្យដើរផ្លូវត្រូវហេតុអីយើងមិនអានព្រះគម្ពីរបើព្រះគម្ពីរអប់រំយើងឲ្យរស់តាមសេចក្តីសុចរិតហើយហេតុអីយើងមិនអានព្រះគម្ពីរដូច្នេះព្រះគម្ពីរគឺសំខាន់ណាស់សម្រាប់យើងជាគ្រិស្តបរិស័ទជាតម្លៃស្នូលមួយយ៉ាងខ្លាំងជារបស់បើសិនជាភាសាអង់គ្លេសគេហៅ The Secret Book ជាព្រះជាសិភៅដ៏ពិសិដ្ឋបាទជាព្រះគម្ពីរដ៏ពិសិដ្ឋពាក្យថាពិសិដ្ឋមានន័យថាថ្លៃថ្លាឧត្តមឧត្តមខ្ពង់ខ្ពស់នេះគឺជាពាក្យបញ្ញត្តិពាក្យឈ្មោះថាពិសិដ្ឋឈ្មោះខ្ញុំបាទយកមិញតាមផ្លូវនិយាយឈ្មោះកូន
និយាយជាមួយកូនកូនខ្ញុំកូនខ្ញុំក៏សួរថា Daddy ឈ្មោះ Sophia មានន័យថាម៉េច Sophia យកភាសាខ្មែរឈ្មោះថា Sophia អញ្ចឹងមានន័យថាប្រាជ្ញាអញ្ចឹងខ្ញុំឈ្មោះគាត់ឈ្មោះពិសេស Grace Sophia ប្រែឲ្យន័យជាសម្រាយមកមានន័យថាប្រាជ្ញាដែលមកពីព្រះគុណនៃព្រះជាម្ចាស់ដ៏ខ្ពង់ខ្ពស់បំផុតនេះគឺជាឈ្មោះ Sophia ចុះ Noe Noe ឈ្មោះពិសេសរតិស័ក Noe Noe មានន័យថាមនុស្សដែលស្ដាប់បង្គាប់ព្រះជាម្ចាស់ឬក៏សម្រាអញ្ចឹងឈ្មោះរបស់ Noe គឺមានន័យថាជាអ្នកដែលស្ដាប់បង្គាប់ព្រះជាម្ចាស់ដ៏ខ្ពង់ខ្ពស់បំផុតហើយជាអ្នកដែលមានឋានៈខ្ពង់ខ្ពស់ដល់ពេលកូនទី3សួរថា Joel ឈ្មោះ Joel ឈ្មោះពិសេស Joel ខេមរៈបុត្រជាកូនខ្មែរដែលមានព្រះជាម្ចាស់ដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងជីវិតរបស់គាត់នេះគឺជាឈ្មោះកូនរបស់ខ្ញុំទាំង3បាទមានតែ3ហ្នឹងទេអស់ហើយដូច្នេះត្រឡប់មកវិញព្រះគម្ពីរអប់រំបង្រៀនដូច្នេះបាទលោកបងប្អូនចង់ព្រៀនប្រដៅកូនកូនរបស់យើងសូមប្រើប្រាស់ព្រះបន្ទូលនិយាយព្រះបន្ទូលទៅកាន់គាត់ជារាល់ថ្ងៃបង្រៀនគាត់ហេតុអីមិនចាំបាច់កុហកហេតុអីមិនចាំបាច់លួចគេចឹងព្រះគម្ពីរបង្រៀនគ្រប់ទាំងការទាំងអស់ទី3យើងឃើញថា the power to refute ទី3គឺ the power to reproduce រទានភាពដើម្បីពហុគុណនៅក្នុងសេចក្តីបង្រៀនរបស់ព្រះយេស៊ូវព្រះយេស៊ូវបានលើកជាប្រស្នាអំពីគ្រាប់ពូជដូច្នេះហើយកាលណាព្រះរាជបព្វជិមចាស់ដូចជាអ្នកចេញទៅសាបព្រោះនៅព្រះបន្ទូលនៅគ្រាប់ពូជនៅតាមវាលស្មៅគ្រាប់ពូជខ្លះដុះនៅលើដីដែលមានថ្មដីបែកក្រហែងដីដែលមានបន្លានិងដីដែលមានជីវជាតិល្អដី4ប្រភេទនេះអញ្ចឹងបើសិនជាគ្រាប់ពូជដុះនៅដីប្រភេទណាវាកើតឡើងហើយវាមានហេតុផលទៅតាមលក្ខណៈបែបហ្នឹងដែរតែបើសិនជាដីដុះនៅក្នុងគ្រាប់ពូជដែលល្អបទគម្ពីរបានចែងទៀតថាដីនោះនឹងផ្ដល់ផលផ្លែមួយជា30មួយជា60និងមួយជា100នេះគឺជាចំណុចស្នូលនឹងអាកំបាំងយ៉ាងខ្លាំងបំផុតនៃព្រះបន្ទូលព្រះជាម្ចាស់ដែលបង្កើតផលផ្លែយ៉ាងខ្លាំងនៅក្នុងជីវិតរបស់យើងទី4រទានភាពដើម្បីនាំផ្លូវ the power to redirect យើងប្រៀបដូចជាកូនជៀមដែលវង្វេងមួយពេត្រុសចំពូ2ខ25ត្បិតបងប្អូនប្រៀបដូចជាជៀមដែលវង្វេងតែឥឡូវនេះបងប្អូនបានវិលត្រឡប់មកកាន់មករកកងវៀលនឹងអ្នកថែរក្សាព្រលឹងរបស់បងប្អូនវិញហើយដូច្នេះបើយើងវង្វេងត្រឡប់មកកាន់ព្រះបន្ទូលព្រះព្រះជាម្ចាស់វិញដើម្បីកុំឲ្យយើងចញ្ឆ្ងាយពីជីវិតដែលស្របរស់នៅស្របនឹងព្រះបន្ទូលព្រះជាម្ចាស់តទៅទៀតដូច្នេះយើងឃើញថាព្រះបន្ទូលនឹងនាំយើងត្រឡប់ទៅកាន់ព្រះជាម្ចាស់វិញព្រះបន្ទូលនឹងនាំយើងទៅកាន់សេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់វិញដើម្បីយើងអាចជានាជាមួយនឹងព្រះអង្គទី5 the power to revive រទានុភាពដើម្បីសង្គ្រោះទំនុករំកាំងចំពោះ138ខ7បានចែងថានៅពេលដែលទូបង្គំជួបប្រទះនឹងអាសន្នព្រះអង្គការពារជីវិតទូបង្គំព្រះអង្គវាយប្រហារខ្មាំងសត្រូវដល់ខូចខើហើយសង្គ្រោះទូបង្គំដោយឫទ្ធិបារមីរបស់ព្រះអង្គតើនៅពេលដែលលោកបងជួបអាសន្នជួបទុក្ខលំបាកលោកអ្នកបងទៅកន្លែងណាសូមត្រឡប់មកកាន់ព្រះបន្ទូលព្រះជាម្ចាស់ថ្មីៗនេះក្រុមជំនុំជាថ្មីបាននឹងចែកនៅក្តារមួយនេះ
នេះក្តារនេះបាននិយាយថាពេលខ្ញុំជួបទុក្ខលំបាកខ្ញុំត្រឡប់ទៅកាន់ព្រះបន្ទូលព្រះជាម្ចាស់អញ្ចឹងក្នុងនេះវានឹងជួយលោកអ្នកបងប្អូនទាំងអស់គ្នាឧទាហរណ៍ថាខ្ញុំភ័យខ្លាចខ្ញុំគួរអានកាពីណានេះទៅឃើញភ័យខ្លាចអូខ្ញុំនឿយហត់ប្រវល់តែកន្លែងនឿយហត់ទៅនឹងឃើញកាន់កាពីដែលត្រូវអានហើយអូខ្ញុំបាក់ទឹកចិត្តបាទនេះយើងនឹងឃើញអូខ្ញុំមានវិបត្តិហើយអាននៅកន្លែងណានឹងនឹងប្រាប់អូខ្ញុំសយុតចិត្តអូខ្ញុំគេក្បត់ចិត្តអូជួបទុក្ខលំបាកមិនមានជីវិតចិត្តល្វីងជូរចត់ព្រួយបារម្ភគេមិនលក់ឯកាគ្មានអ្នកណារាប់អានជំងឺឈឺចាប់បាត់បង់មិត្តញាតិឬក៏ជួបការលំបាកផ្សេងៗកាន់មានអត្ថបទគម្ពីរដែលនឹងជួយលោកអ្នកបងប្អូនទាំងអស់គ្នាឲ្យអានត្រឡប់ទៅកាន់ព្រះបន្ទូលព្រះជាម្ចាស់វិញពេលលោកអ្នកបងប្អូនចេញទៅលោកអ្នកបងប្អូននឹងទទួលបានម្នាក់មួយសញ្ញលឹកដែលឥតគិតថ្លៃហើយលោកអ្នកបងប្អូនដែលមានហើយប្រហែលអ្នកដែលមានហើយមិនបាច់យកទេទុកឲ្យអ្នកដែលអត់វិញអូខេព្រោះគាត់មានតែប្រហែល 2,000 សញ្ញលឹកទេសម្រាប់គ្រប់វ័យទាំងអស់អញ្ចឹងវាល្អហើយនេះក៏មានដាក់លក់នៅសមាគមកពីដែរមកស្លឹក 1,000 បាទទី6រាធានុភាពដើម្បីប្រទានរង្វាន់ The power to reward ក្នុងនេះអត្ថបទកម្ពីបានចែងថាបើគ្មានជំនឿគ្មានអ្នកអាចគាត់ប្រតិព្រះជាអង្គបានឡើយអ្នកចូលមករកអ្នកចូលមកចិត្តព្រះជាម្ចាស់ត្រូវតែជឿថាពិតជាមានព្រះជាម្ចាស់មែនហើយជឿថាព្រះអង្គនឹងប្រទានរង្វាន់ដល់អស់អ្នកដែលស្វែងរកព្រះអង្គយើងស្វែងរកព្រះអង្គនៅឯណាគឺស្វែងរកព្រះអង្គនៅក្នុងព្រះគម្ពីរអញ្ចឹងយើងត្រូវអានព្រះគម្ពីរដើម្បីយើងទទួលរង្វាន់នៅក្នុងបទគម្ពីរបានចែងថាអស់អ្នកដែលទទួលយកព្រះអង្គគេនឹងបានរាប់ជាកូនរបស់ព្រះគេណារាប់ជាកូនរបស់ព្រះយើងត្រូវបានទទួលគេមរតកទុកជារង្វាន់ហើយគេមរតកនោះគឺជាជីវិតអស់កលជានិច្ចដែលទុកជាមរតកសម្រាប់ជីវិតរបស់យើងអាមែននៅពេលដែលយើងចាប់ផ្ដើមអានព្រះបន្ទូលនឹងស្គាល់អំពីអំណាចនៃព្រះបន្ទូលព្រះជាម្ចាស់យើងនឹងទទួលទុកជារង្វាន់ទី7ជារាធានភាពដើម្បីត្រៀមខ្លួន The power to get ready to get us ready លូកាជំពូក12ខ40បានចែងថារីឯអ្នករាល់គ្នាវិញចូលត្រៀមខ្លួនជានិច្ចបិទបិទមនុស្សនឹងមកដល់នៅពេលវេលាដែលអ្នករាល់គ្នាប្រមាណគិតយើងត្រៀមខ្លួនដែលយើងសញ្ជឹងគិតនឹងអានព្រះបន្ទូលដើម្បីកុំឲ្យយើងឃ្លាតចេញឆ្ងាយពីព្រះបន្ទូលរបស់ព្រះជាម្ចាស់ឡើយព្រោះបើយើងមិនអញ្ចឹងទេកាលនោះព្រះអង្គមកទៅមិនទាន់គេដូច្នេះយើងត្រូវតែព្យាយាមយើងត្រូវតែប្រឹងប្រែងនឹងអាននៅព្រះបន្ទូលព្រះជាម្ចាស់ដូច្នេះហើយខ្ញុំចង់លើកទឹកចិត្តលោកអ្នកបងប្អូនទាំងអស់គ្នាទី1អានព្រះបន្ទូលរបស់ព្រះជាម្ចាស់សូមអានខ្ញុំអានព្រះបន្ទូលរបស់ព្រះជាម្ចាស់ជារៀងរាល់ថ្ងៃតាមរយៈកម្មវិធីគម្រោងអានព្រះគម្ពីរនៅលើទូរស័ព្ទ YouVersion លោកអ្នកបងប្អូនមានកម្មវិធី YouVersion នៅលើទូរស័ព្ទបាទសូមអានបើអត់ទេនៅស្មានៅលើ Facebook ឬក៏សមាគមគម្ពីរមានគម្រោងអានព្រះគម្ពីរលោកអ្នកបងប្អូនសូមថាលោកគ្រូខ្ញុំចង់សូមគម្រោងអាននេះដើម្បីខ្ញុំយកមកអានយើងមានការអានប្រចាំថ្ងៃតែម្ដងហើយជាពិសេសមួយទៀតនៅថ្ងៃទី21ខែ10យើងនឹងមានការអានព្រះគម្ពីរទូទាំងប្រទេស24ម៉ោងគឺចាប់គម្ពីរទាំងមូលខ្ញុំចង់លោកអ្នកបងប្អូនចូលរួមនៅពេលលោកអ្នកបងប្អូនចោះឈ្មោះលោកអ្នកបងប្អូននឹងបានទទួលសារមួយថាឈ្មោះកនឹងអានព្រះគម្ពីរនៅម៉ោង7ព្រឹកកាន់គម្ពីរម៉ាថាយជំពូក1ដល់ជំពូក5តែប៉ុណ្្នឹងឯងហើយអ្នកផ្សេងទៀតនឹងអានផ្សេងទៀតក្នុងរយៈពេល24ម៉ោងមនុស្សរាប់ពាន់អ្នកនឹងអានព្រះគម្ពីរតតគ្នារយៈពេល24ម៉ោងនេះគឺជាព្រឹត្តិការណ៍ដ៏ធំហើយខ្ញុំនឹងសប្តាហ៍ក្រោយទៀតខ្ញុំនឹងយកការចោះឈ្មោះនេះដើម្បីលោកអ្នកបងប្អូនអាចចោះឈ្មោះអានកាពីជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដំបូងសម្រាប់ស្រុកខ្មែរយើងដែលមានការអានព្រះកាពី24ម៉ោងជុំគ្នាមិនថាលោកអ្នកបងប្អូននៅកន្លែងធ្វើការ
នៅសាលារៀនពេលដេកពេលយប់អ្នកខ្លះអានមកមួយភ្លឺបាទអ្នកចង់អានមួយភ្លឺបាទសូម discipline ខ្លួនឯងហើយនៅពេលយើងចាប់ផ្ដើមម៉ោង5នៅសមាគមកូពីយើងនឹងមានការអានជុំគ្នាបាទបើសិនអាចទៅបានទៅបើមិនទៅបានទេមើលតាម live Facebook អានព្រះគម្ពីរទី2ឆ្លើយតបទៅកាន់ព្រះបន្ទូលព្រះជាម្ចាស់ទាំងចិត្តដែលស្ដាប់បង្គាប់ស្ដាប់បង្គាប់នៅព្រះបន្ទូលរបស់ព្រះជាម្ចាស់ហើយទី3ដែលចំណុចសំខាន់កុំទុកកូពីទៅខ្លួនឯងសັບផ្សាយឲ្យគេដឹងផងចែករំលែកឲ្យគេដឹងផងធ្វើបានទេប៉ុណ្ណឹងសំបានទេប៉ុណ្ណឹងដើម្បីឲ្យព្រះបន្ទូលចាប់ដើមរីកដុះដាលនៅក្នុងជីវិតរបស់យើងអ្នកដែលធ្វើបានមានភក្ត្រាគាត់ឈ្មោះគាត់ទុកឲ្យហើយបាទដើម្បីគាត់អាននៅព្រះបន្ទូលព្រះជាម្ចាស់សូមឲ្យព្រះបន្ទូលរបស់ព្រះជាម្ចាស់បានមានរិទ្ធានុភាពនិងរីកចម្រើនខ្លាំងនៅក្នុងជីវិតរបស់អ្នកបងប្អូនទាំងគ្នាព្រោះបើមិនមែនព្រះបន្ទូលព្រះជាម្ចាស់ទេលោកអ្នកបងប្អូនក៏មិនបានអង្គុយនៅទីនេះដែរហើយបើមិនមែនដោយសារតែរិទ្ធានុភាពនៃព្រះបន្ទូលព្រះជាម្ចាស់ដែរយើងក៏មិនអាចហ៊ានប្រកាសថាខ្ញុំជាមនុស្សដែលមានសេរីភាពដែរអាមែននេះជារិទ្ធានុភាពនៃព្រះជាម្ចាស់សូមចេញមិនក្រោកឈរឡើងទាំងអស់គ្នាសូមអធិដ្ឋានជាមួយខ្ញុំបើលោកអ្នកបងប្អូនទាំងអស់គ្នាមានព្រះគម្ពីរសូមកាន់ព្រះគម្ពីរលោកអ្នកបងប្អូនទាំងអស់គ្នាខ្ញុំយកគម្ពីរទៅចែកនៅបងប្អូននៅខេត្តណាជាពិសេសនៅព្រះវិហារខេត្តព្រះវិហារពេលគាត់បានអានគម្ពីរមកគាត់អោបហើយគាត់យំតែម្ដងគាត់ថាគាត់ចាំយូរហើយសូមអោបព្រះគម្ពីរនៅក្នុងដួងចិត្តរបស់លោកអ្នកបងប្អូនទាំងអស់គ្នាបើមានបើអោបឲ្យជាប់ហើយសូមអធិដ្ឋានជាមួយខ្ញុំសូមថាតាមខ្ញុំព្រះអម្ចាស់នៃពិភពលោកទាំងមូលទូបង្គំអរព្រះគុណព្រះអង្គសម្រាប់ព្រះបន្ទូលដ៏មានឫទ្ធានុភាពជាព្រះបន្ទូលដែលបំផ្លាស់បំប្រែជាព្រះបន្ទូលដែលនាំមកនូវសេចក្តីសុខសាន្តជាព្រះបន្ទូលដែលតែងឡើងដោយព្រះវិញ្ញាណដ៏បរិសុទ្ធដែលធ្វើឲ្យជីវិតរបស់ទូបង្គំយើងខ្ញុំដើរតាមមាគ៌ាដ៏សុចរិតទៀងត្រង់ហើយទូបង្គំជឿជាក់ថានៅពេលដែលទូបង្គំអានព្រះបន្ទូលព្រះបន្ទូលនឹងផ្ដល់នូវរិទ្ធានុភាពផ្ដល់នូវកម្លាំងផ្ដល់នូវការលើកទឹកចិត្តសូមជួយទូបង្គំយើងខ្ញុំឲ្យអានព្រះបន្ទូលរបស់ព្រះអង្គជារៀងរាល់ថ្ងៃកុំឲ្យចិត្តរបស់ទូបង្គំរសាយចេញពីព្រះបន្ទូលព្រះអង្គឡើយទូបង្គំអរព្រះគុណព្រះអង្គនិងថ្វាយដល់ព្រះអង្គក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអេមែនសូមអរគុណចាលោកអ្នកបងប្អូនគ្នាប្រសិនលោកអ្នកបងប្អូនមានត្រូវការសេចក្តីអធិដ្ឋានអីនៅទីនេះក្រុមអធិដ្ឋានរបស់យើងរីករាយនឹងស្វាគមន៍លោកអ្នកបងប្អូនទាំងអស់គ្នានិងជួបជាមួយលោកអ្នកបងប្អូនសូមព្រះជាម្ចាស់ប្រទានពរ